มโบเดียน้องบับจูนไตมุกเตาแคมโบเดียเบียร์เบิร์กเอ็กซ์เพรสអ្នកចុងក្រោយសម្រាប់វគ្គបឡាញ audition សប្តាហ៍ទី5នេះគឺជាកុមារីវ័យ16ឆ្នាំមានស្រុកកំណើតនៅខេត្តកំពង់ធំនាងធ្លាប់ចូលរួមប្រឡងប្រជែងពីមុនមកដែរតែជាមួយកម្មវិធីលំដាប់ពិភពលោកផ្សេងទៀតឥឡូវនេះនាងកំពុងចាប់ផ្ដើមជាមួយកម្មវិធី The Voice Cambodia រួមជាមួយគោលដៅថ្មីហានិកាចាប់អរយ៉ាងម៉េចដែរពេលដែលបានចូលប្រឡងជាមួយនឹងកម្មវិធី The Voice Cambodia របស់យើងហើយបានមកដល់វគ្គដ៏អស្ចារ្យមួយនេះអើយនិយាយទៅមានអារម្មណ៍ថាសុវ័យចិត្តខ្លាំងមែនតើអត់នឹងស្មានថាខ្លួនឯងបានមកដល់វគ្គហ្នឹងចាសុវ័យចិត្តខ្លាំងហ្មងសុវ័យចិត្តណាចុះលោកប៉ាសុវ័យចិត្តខ្លាំងណាស់ដែលកូនបានមកដល់វគ្គនេះលោកប៉ាកម្មវិធីប្រឡងចម្រៀង The Voice Cambodia ដែលកូនស្រីបានមកដល់វគ្គនេះជឿជាក់លើកូនស្រីប្រមាណ%ណាខ្ញុំវិញយល់តែជឿជាក់ថា 50% ទុកឲ្យខូចហើយ 100% អូតើខូចអ្នកកាត់សេចក្តីនេះគេដី 50% អរគុណអីដែលធ្វើឲ្យខ្ញុំមកដល់ថ្ងៃហ្នឹងគឺការជំរុញទឹកចិត្តតាំងពីបងប្អូនប៉ាម៉ាក់ពូមីងរបស់ខ្ញុំយាយតារបស់ខ្ញុំអ្នកដែលឆ្លងចូលចិត្តខ្ញុំទាំងអស់គឺគាត់បានផ្ដល់កម្លាំងចិត្តឲ្យខ្ញុំខ្លាំងមែនតើដើម្បីឲ្យខ្ញុំមានការតស៊ូមានការតាំងចិត្តខ្ញុំនឹងខំប្រឹងខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពមិនថាខ្ញុំជោគជ័យមិនថាខ្ញុំមិនបានជោគជ័យប៉ុន្តែខ្ញុំនឹងខំប្រឹងខ្ញុំនឹងតាំងចិត្តខ្លួនឯងខំប្រឹងធ្វើយ៉ាងណាយកជោគជ័យឲ្យពុកម្ដាយអ៊ំពូមីងហើយនិងបងប្រុសរបស់ខ្ញុំឲ្យគាត់បានឃើញពីសមត្ថភាពរបស់ខ្ញុំដែលខំប្រឹងប្រែងពីមុនមកបានបុតុងប្រហែលខូចរបស់យើងដែរចង់បាន4ហ្មងអូខេបើបាន4គឺជាជំរើសដ៏ល្អសម្រាប់ហានិកាព្រោះយកខូចណាដែលក្នុងក្តីសម័យរបស់យើងដើម្បីគាត់បង្កយើងផ្ទាល់ណាជូនពរសំណាងអស់ហានិកាចាអរគុណចាអូខេអរគុណសំជើញបាទការតស៊ូនឹងការខិតខំប្រឹងប្រែងនេះខ្ញុំនឹងតាំងចិត្តធ្វើឲ្យបានល្អហើយធ្វើຫມិច្ឲ្យក្តីសម័យខ្ញុំខ្លាចជាការពិតរូបបានយូរមកណាដល់ដល់ហើមពេលណា
ดลบองជំរាបសួរបងឈ្មោះអីដែរអូនអឺនឹងខ្ញុំឈ្មោះលឹមសេរីហានីកាមានអាយុ16ឆ្នាំមកពីខេត្តកំពង់ធំស្វាគមន៍ហានីកាមកកាន់ The Voice ចាបងរដូវកាលទី3ចាអរគុណដែលមិនបោះបង់ចាបងឥឡូវធំហើយណាអត់បោះបង់ឲ្យបងដោយសារជីក្តីសម័យរបស់ខ្ញុំហើយនឹងក៏ដូចជាគ្រួសាររបស់ខ្ញុំផងដែរបាទបាទអបអសាទរដល់ខូចសុភាដែលទទួលបានហានីកាធ្វើជាកូនក្រុមនៅក្នុងរដូវកាលថ្មីនេះអរគុណអរគុណទៅយ៉ាងណាក៏ដោយវាជាជោគជ័យមួយសម្រាប់ហានីកាហើយដែលបានទទួលបាននៅកាគូបតុងពីខូចសុភាហើយពូក៏សប្បាយចិត្តអរគុណមួយអរគុណបាទកាប់ទៅបត់ចម្រៀងមកបត់ហ្នឹងគឺជាបត់ឲ្យខ្ញុំស្រឡាញ់ខ្លាំងអត់មានត្រូវសាច់រឿងអីនឹងបងទេប៉ុន្តែបងចូលចិត្តបត់ហ្នឹងខ្លាំងមែនតែនហើយរយៈពេល1ឆ្នាំនេះពេញគឺបងអត់ដែរស្រក់ទឹកភ្នែកទេប៉ុន្តែនៅពេលដែលបងលឺសូរបត់ហ្នឹងគឺបងទុកអារម្មណ៍អត់បានមែនជាការពិតមួយឆ្នាំនេះពេញគឺខ្ញុំអត់ដែរយំឲ្យតែលឺសូរបត់ហ្នឹងគឺក្នុងខ្លួនដូចយ៉ាងបិចថាអត់បានអឺសម្រាប់ថ្ងៃនេះគឺអ្វីដែលបងអបអសាទរគឺនីការបានឆ្លងកាត់មួយវគ្គនេះបានដោយជោគជ័យចាបងចាហើយពេលដែលបងស្រែកច្រៀងម្ញមិញគឺក៏បងបងចូលចិត្តបាត់នឹងដូចបងរត់ដែរប៉ុន្តែអត់សូវជ្រាលជ្រៅខ្លាំងគ្រាន់តែថាសម្លេងរបស់ប្អូនពិតជាច្រៀងទៅគេហៅថាចូលតួនៅក្នុងបទចម្រៀងបាត់នឹងបានល្អចាហើយការបំពងសម្លេងរបស់នីការគឺបំពងបានល្អការបំពងនឹងគឺធ្វើឲ្យមានអារម្មណ៍កាន់តែកំសត់ដោយបងរត់គាត់មានអារម្មណ៍មួយបាត់នឹងខ្លាំងទៅគឺធ្វើឲ្យមានអារម្មណ៍ថាកាន់តែកំសត់តាមបទចម្រៀងបាត់នឹងប្រភេទបាត់របៀបចង្វាក់បែបនឹងជាទូទៅអត់សូវកំសត់ខ្លាំងទេប៉ុន្តែអាស្រ័យទៅលើអ្នកចម្រៀងស្ការស្រែកច្រៀងហើយនិងការតំអូននៅក្នុងសម្លេងរបស់ខ្លួនឯងហ្នឹងគឺធ្វើឲ្យមានអារម្មណ៍ល្អការស្ដាប់ហ្នឹងគឺកាន់តែជ្រាបចូលដល់បេះដូងបងក៏ចូលចិត្តសម្លេងនីការដូចគ្នាចាអរគុណបងអរគុណចាស្ដាប់ក៏ដឹងថាបងអូននៅក្មេងចាក៏ត្រូវការបទពិសោធន៍បន្ថែមទៀតហើយបងសប្បាយចិត្តនៅពេលដែលខូចសុភាគាត់គោះប៊ូតុងព្រោះដោយសារតែបងដូចថាការគេហៅថាការចង់បានរបស់ខូចនីមួយនីមួយមានมันជាខុសគ្នាប្រហែលទេមានគោលដៅមួយគឺចង់ស្វែងរកអ្នកចម្រៀងដែលមានភាពគេហៅថា unique សម្រាប់ខ្លួនឯងក៏ប៉ុន្តែដូចថាពេលខ្លះទៅនៅក្នុង balance មួយដែលមាន team របស់យើងអាចថាប្រហាក់ប្រហែលគ្នាអញ្ចឹងណាអញ្ចឹងទៅក៏បងដំបងបងខ្លាចថាប្រហែលជានីការដឹងបានទៅបន្តអត់ទេដល់ពេលខុសសភាគាត់គោះទៅគឺបងរំភើបចិត្តដូចគ្នាអបអសាទរនីការអរគុណបងអរគុណអរគុណជាការបាត់រឿងខូចទាំងអស់គឺសិតតែមានគេហៅថាចំនួននិងបរិមាណក៏ប៉ុន្តែយើងអាចនិយាយភាសាថាបត់ចម្រៀងមួយបត់ហ្នឹងនៅពេលដែលខ្ញុំអត់បាយក៏អីខ្ញុំអត់ដឹងថាជាអ្នកណាបើសិនក្នុង The Voice គឺអត់អាចស្គាល់ថាអ្នកណាជាអ្នកណាឬក៏មិនដឹងថាមកពីណាមកពីណាគឺយើងអត់ដឹងដាច់ខាតប៉ុន្តែនៅពេលដែលខ្ញុំស្ដាប់ពីមួយឃ្លាទៅមួយឃ្លាខ្ញុំជាមនុស្សម្នាក់ដែលអត់ចូលចិត្តបត់ស្រែកចាក់កពេកឯងនិយាយការពិតពីបត់ចម្រៀងទាំងអស់មិនកំសត់ដល់ថ្នាក់ត្រូវតស្ទាត់តចាក់កបានហៅថាកំសត់តតែតអាដល់ណាដល់ណីបានដឹងថានិយាយពីអីបានឈឺចាប់បត់ចម្រៀងខ្លះឲ្យតែអ្នកចម្រៀងម្នាក់ហ្នឹងគាត់ចេះបញ្ជូនមនោសញ្ចេតនារបស់គាត់ទៅជាមួយគាត់បានទាញស្លងយកទៅតែម្ដងគេថាយើងស្ដាប់ទៅគឺយើងកំសត់ហ្មងជាការឧទាហរណ៍បត់មួយបត់នេះរៀបរាប់ដូចជាចង់ប្រាប់ថាកំពុងតែឈឺចាប់កំពុងតែគ្មានអ្នកមើលមនុស្សដែលគ្មានអ្នកខ្វល់មនុស្សដែលគ្មានអ្នកថែត្រូវការគេលើកទឹកចិត្តត្រូវការកម្លាំងចិត្តត្រូវការទាំងអស់ក៏ប៉ុន្តែបែរជារស់នៅក្នុងភពមួយដែលងងឹតគ្មានអ្នកណាមើលឃើញសោះរឿងបែបហ្នឹងអាចនិយាយថាប្រសិនបើអ្នកណាមើលដូចគាត់មានបញ្ហាអារម្មណ៍គឺគាត់ស្អប់គឺដឹងតែយំនិយាយថាសួរថាអ្នកតោះនេះយល់ថាបត់ជំនាញអត់មិនចាំបាច់ថាទោះទៅណោះទៅជ្រែកដល់ចុងថ្នោតបានហើយថាកំសត់អត់ទេការដែលកំសត់គឺចេញពីបេះដូងចេញពីអារម្មណ៍ពីមួយពាក្យទៅមួយពាក្យចង់ប្រាប់ថាអាចជំងឺទូទៅដែលយើងឈឺធម្មតាទៅពេទ្យព្យាបាលបានទាំងអស់វាមានមុខក៏ប៉ុន្តែជំងឺមួយដែលបាក់ទឹកចិត្តគ្មានអ្នកថែគ្មានអ្នកមើលគ្មានអ្នកថែគ្មានអ្នកស្រឡាញ់គ្មានអ្នកយកចិត្តទុកដាក់គ្មានអ្នកខ្វល់នេះគឺគ្មានមុខដាច់ខាតពីព្រោះវាត្រូវការតែមួយគត់គឺមនុស្សម្នាក់ដែលវាចង់បានឲ្យមកថែឲ្យមកយល់ពីអារម្មណ៍មួយហ្នឹងគឺមិនងាយរកទេអញ្ចឹងបានយល់ថាមកឃ្លាចុងក្រោយបើខ្ញុំអត់យកខ្ញុំលែងពេទ្យសភាហ្មងនិយាយមែនស្វាគមន៍មកកាន់ទីពេទ្យសភាអរគុណអរគុណមកអូយយ៉ាអរគុណ
นี่อากันกันคืออากันเฮ้อบอสตอคานิก้า Voice Cambodia รถในการจีปี